ប្រវត្តិវិទូ David Chandler បានអះអាងថាកត្តាដ៏សំខាន់មួយក្នុងចំណោមកត្តាទាំងឡាយដែលធ្វើឲ្យមានអនុភាពក្នុងសម័យគ្រប់គ្រងប្រទេសរបស់សម្ដេចព្រះនរោត្តមសីហនុគឺចាប់ផ្ដើមឡើងនៅពេលដែលព្រះអង្គកាត់ផ្តាច់ជំនួយយោធារបស់សហរដ្ឋអាមេរិកនៅខែវិច្ឆិកាឆ្នាំ1963កម្មវិធីជំនួយយោធារបស់សហរដ្ឋអាមេរិកនេះរួមមានការផ្គត់ផ្គង់ប្រាក់ខែដល់កងកម្លាំងប្រដាប់អាវុធនិងផ្គត់ផ្គង់គ្រឿងសម្ភារៈបរិក្ខារចាំបាច់ដទៃទៀតហើយដែលមានបរិមាណរហូតដល់ 15% នៃថវិកាជាតិទាំងមូលក្រោយពីការផ្តាច់ជំនួយយោធារបស់សហរដ្ឋអាមេរិកនេះទៅគ្មានប្រទេសណាមួយនៅលើពិភពលោកហ៊ានចេញមុខផ្ដល់ជំនួយយោធាដល់រដ្ឋាភិបាលរបស់សម្ដេចព្រះនរោត្តមសីហនុឲ្យមានទំហំប្រហែលនឹងជំនួយរបស់អាមេរិកកាំងនេះទេអ្វីត្បិតតែប្រទេសចិនបានចេញមុខផ្ដល់ជំនួយយោធាក្នុងរយៈពេល 2-3 ឆ្នាំក្រោយការកាត់ផ្តាច់ទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកមែនប៉ុន្តែជំនួយជាគ្រឿងសព្វាវុធរបស់ចិននេះមានទំហំតិចតួចស្ដួចស្ដាងណាស់ប្រការនេះបានធ្វើឲ្យធម្មភាពយោធារបស់កម្ពុជាថយចុះដើម្បីដោះស្រាយទៅនឹងការបាត់ជំនួយពីសហរដ្ឋអាមេរិកនេះសម្ដេចព្រះនរោត្តមសីហនុទ្រង់បានធ្វើជាទូពនីយកម្មផ្នែកនិហរណអហរណនេះគឺមានន័យថាមានតែស្ថាប័នរបស់ជាតិទេទើបអាចមានសិទ្ធិនាំទំនិញចេញចូលបានធនាគារឯកជនក៏ត្រូវបិទទ្វារទាំងស្រុងដែរដោយអនុលោមតាមនយោបាយសេដ្ឋកិច្ចថ្មីនេះវត្ថុបំណងដ៏សំខាន់របស់សម្ដេចព្រះនរោត្តមសីហនុក្នុងការផ្តាច់ទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកនេះបើតាមការវិភាគរបស់លោកសាស្ត្រាចារ្យ David Chandler គឺមកពីព្រះអង្គមានព្រះទ័យចង់បញ្ជៀសកម្ពុជាកុំឲ្យតាក់ទិនទៅនឹងបញ្ហាសង្គ្រាមនៅវៀតណាមដែលសហរដ្ឋអាមេរិកកំពុងតែលូកដៃចូលយ៉ាងពេញទំហឹងម្យ៉ាងទៀតការផ្តាច់ទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកនេះក៏គឺជាកត្តាមួយដែលធ្វើឲ្យព្រះអង្គអាចរក្សាទំនាក់ទំនងល្អជាមួយប្រទេសប្លុកកុម្មុយនីសទាំងឡាយមានប្រទេសចិននិងសហភាពសូវៀតជាដើមទោះជាយ៉ាងណាក៏ដោយការសម្រេចព្រះទ័យកាត់ផ្តាច់មិនទទួលជំនួយពីសហរដ្ឋអាមេរិករបស់សម្ដេចព្រះនរោត្តមសីហនុនេះបានជះឥទ្ធិពលអាក្រក់ដល់សង្គមជាតិដែលព្រះអង្គមិនអាចប្រមាលទុកជាមុនបានការផ្តាច់ទំនាក់ទំនងសហរដ្ឋអាមេរិកបានធ្វើឲ្យស្ថានភាពនយោបាយរបស់ព្រះអង្គមានភាពក្លែងក្លួងហើយងាយទទួលរងនឹងការគៀបសង្កត់ពីប្លុកកុម្មុយនីសបន្ថែមពីលើនេះការបិទមិនឲ្យអ្នកជំនួញឯកជនធ្វើទំនាក់ទំនងពាណិជ្ជកម្មជាមួយបរទេសបានធ្វើឲ្យអ្នកជំនួញមួយចំនួនរកច្រកចេញបែបផ្សេងទៅវិញគឺពួកគេចាប់ផ្ដើមធ្វើជំនួញដោយលួចលាក់ជាមួយចលនាតស៊ូកុម្មុយនីសនៅវៀតណាមរហូតមកដល់ឆ្នាំ1967 1/4 នៃផលិតផលស្រូវនៃប្រទេសកម្ពុជាត្រូវគេលួចបញ្ចេញទៅលក់ឲ្យពួកកុម្មុយនីសវៀតណាមដែលហ៊ានឲ្យថ្លៃខ្ពស់ជាងការលក់ឲ្យស្ថាប័នជាតិនៅកម្ពុជាក្នុងពេលជាមួយគ្នានេះដែររដ្ឋាភិបាលក៏បានបាត់បង់ចំណូលពន្ធពីការនាំស្រូវអង្ករចេញនេះយ៉ាងសន្ធឹកសន្ធាប់ថែមទៀតផងក្រៅពីនេះការផ្លាស់ប្ដូរផ្នែកពាណិជ្ជកម្មអន្តរជាតិពីឯកជនគ្រប់គ្រងមកឲ្យរដ្ឋគ្រប់គ្រងវិញនេះបានធ្វើឲ្យបាត់បង់អ្នកជំនាញដែលធ្លាប់រ៉ាប់រងកិច្ចការនេះអ្នកកាន់កាប់ថ្មីសុទ្ធសឹងតែជាមន្ត្រីរាជការដែលមិនយល់ជំនាញនិងមិនមានសមត្ថភាពគ្រប់គ្រាន់ផងដើម្បីទប់ទល់នឹងការហូរចេញនៅស្រូវអង្ករតាមច្រកផ្សេងក្រៅអំពីការជួញដូរជាមួយស្ថាប័នរដ្ឋនៅដើមឆ្នាំ1967រដ្ឋាភិបាលរបស់សម្ដេចព្រះនរោត្តមសីហនុបានសម្រេចឲ្យកងកម្លាំងប្រដាប់អាវុធដើរប្រមូលស្រូវអង្ករពីកសិករហើយផ្ដល់តម្លៃតាមរដ្ឋកំណត់ប្រការនេះបានធ្វើឲ្យមានការបះបោរក្នុងជួរកសិករជាពិសេសនៅតំបន់សំឡូតខេត្តបាត់ដំបងការបះបោរនេះបានបណ្ដាលឲ្យមានការស្លាប់បាត់បង់ជីវិតកសិករអស់រាប់ម៉ឺននាក់សាស្ត្រាចារ្យ David Chandler បានសរសេរថាការសម្លាប់ជីវិតកសិករបះបោរទាំងនេះបានធ្វើឡើងក្រោមព្រះរាជបញ្ជារបស់សម្ដេចព្រះនរោត្តមសីហនុសេដ្ឋកិច្ចនៃប្រទេសកម្ពុជាបានធ្លាក់ចុះយ៉ាងខ្លាំងនៅដើមទសវត្សរ៍ឆ្នាំ1960ក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុបានផ្តាច់ជំនួយពីសហរដ្ឋអាមេរិក
វិបត្តិសេដ្ឋកិច្ចនេះក៏បានធ្វើឲ្យអ្នកគាំទ្រសម្ដេចព្រះនរោត្តមសីហនុយ៉ាងច្រើនបានផ្ដាច់ខ្លួនចេញពីព្រះអង្គហើយដែលបានធ្វើឲ្យមានការបែងចែកក្រុមបកកាន់តែខ្លាំងនិងកាន់តែស្ដែងចេញច្បាស់នៅក្នុងជីវភាពនយោបាយកម្ពុជាលើសពីនេះទៅទៀតការធ្លាក់ចុះផ្នែកសេដ្ឋកិច្ចនៅប្រទេសកម្ពុជានាពេលនោះគឺកើតឡើងដំណើរគ្នានឹងស្ថានភាពនយោបាយនៅប្រទេសវៀតណាមកំពុងតែមានភាពតានតឹងឡើងម្យ៉ាងទៀតវិបត្តិសេដ្ឋកិច្ចនេះក៏កើតឡើងជួនពេលនឹងកិច្ចខិតខំប្រឹងប្រែងរកការគាំទ្ររបស់អន្តរជាតិចំពោះគោលនយោបាយអព្យាក្រឹតនិងបូរណភាពដែនដីរបស់ព្រះអង្គមិនបានសម្រេចផងអ្វីត្បិតតែសម្ដេចព្រះនរោត្តមសីហនុទ្រង់បានរៀបចំសន្និសីទធំនិងបានធ្វើសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់អំពីបញ្ហានេះក៏ដោយក៏បញ្ហាទំនាស់ព្រំដែនខាងលិចនិងខាងកើតរបស់ខ្មែរមិនត្រូវបានប្រទេសដែលពាក់ព័ន្ធគឺប្រទេសថៃនិងប្រទេសវៀតណាមធ្វើដឹងឮឡើយសូម្បីតែប្រទេសឡាវដែលធ្លាប់តែមានសមានចិត្តជាមួយនឹងរាជរដ្ឋាភិបាលរបស់សម្ដេចព្រះនរោត្តមសីហនុក៏ដោយក៏បដិសេធមិនជួយគាំទ្របញ្ហាបូរណភាពដែនដីខ្មែរដែលសម្ដេចព្រះនរោត្តមសីហនុទ្រង់បានអំពាវនាវសុំការគាំទ្រនោះឡើយនៅក្នុងដំណើរទស្សនកិច្ចមកកាន់ប្រទេសកម្ពុជានៅខែមីនាឆ្នាំ1964ព្រះអង្គម្ចាស់សុវណ្ណភូមិដែលកាលនោះព្រះអង្គជានាយករដ្ឋមន្ត្រីនៃប្រទេសឡាវទោះបីជាមានការបញ្ចុះបញ្ចូលពីសម្ដេចព្រះនរោត្តមសីហនុយ៉ាងណាក៏ដោយក៏នាយករដ្ឋមន្ត្រីប្រទេសឡាវរូបនេះមិនព្រមប្រកាសទទួលស្គាល់បូរណភាពដែនដីរបស់ប្រទេសកម្ពុជាទេជំហររបស់ឡាវនេះបានឆ្លុះបញ្ចាំងទស្សនៈរបស់ឡាវចំពោះទឹកដីនៅតំបន់ស្ទឹងត្រែងដែលឡាវគិតថាត្រូវនៅក្រោមការគ្រប់គ្រងរបស់ខ្លួនត្រឡប់មកបញ្ហាសេដ្ឋកិច្ចវិញនយោបាយសេដ្ឋកិច្ចថ្មីរបស់សម្ដេចព្រះនរោត្តមសីហនុក្នុងការបិទមិនឲ្យឯកជនធ្វើពាណិជ្ជកម្មអន្តរជាតិនិងបិទមិនឲ្យមានធនាគារឯកជនហើយប្រគល់ផ្នែកនេះឲ្យរដ្ឋកាន់កាប់វិញនោះមិនបានស្ដារស្ថានភាពសេដ្ឋកិច្ចកម្ពុជាដោយដែលសម្ដេចព្រះនរោត្តមសីហនុប៉ុនប៉ងនោះទេផ្ទុយទៅវិញគោលនយោបាយសេដ្ឋកិច្ចថ្មីនេះបានបង្កឲ្យពួកឈ្មួញក្នុងស្រុកមួយចំនួនកេងយកចំណេញពីលើកសិករយ៉ាងកប់ក្តោងនិងបានបង្កឲ្យមានអំពើពុករលួយកើតឡើងយ៉ាងកក្រឹកកក្រែងថែមទៀតផងគោលនយោបាយសេដ្ឋកិច្ចថ្មីនេះតម្រូវឲ្យកសិករលក់ស្រូវជូនរដ្ឋក្នុងតម្លៃមួយទាបជាងតម្លៃទីផ្សារសេរីម្យ៉ាងទៀតការលក់ស្រូវជូនរដ្ឋនេះក៏មិនត្រូវបានគេប្រគល់ប្រាក់ឲ្យដល់ដៃកសិករភ្លាមទេប្រការនេះបានបង្ខំឲ្យកសិកររកវិធីផ្សេងទៀតដើម្បីលក់ស្រូវរបស់ខ្លួនឲ្យបានថ្លៃជាងតម្លៃលក់ឲ្យរដ្ឋផងនិងឲ្យបានប្រាក់ភ្លាមដើម្បីបំពេញជីវភាពត្រូវការប្រចាំថ្ងៃផងវិធីផ្សេងដែលកសិករបានជ្រើសរើសយកនោះគឺលក់ស្រូវឲ្យឈ្មួញកណ្ដាលដែលប្រមូលទិញស្រូវអង្ករពីកម្ពុជាដើម្បីរត់ពន្ធយកទៅលក់ឲ្យពួកវៀតណាមកុម្មុយនីសលោកសាស្ត្រាចារ្យមីលធួនអូសប៊ុនបានសរសេរថាមកទល់នឹងខែឧសភាឆ្នាំ1966ដើម្បីគេចពន្ធបានក្នុងរថយន្តរត់ពន្ធអង្ករទៅលក់នៅវៀតណាមមួយគ្រឿងគេត្រូវសោកអ្នកយាមតាមប៉ុស្តិ៍កុងត្រូលដល់ទៅ$1,500សហរដ្ឋអាមេរិកសម្ដេចព្រះនរោត្តមសីហនុទ្រង់ធ្លាប់បានបំពេញមុខងារច្រើនណាស់ទាំងក្នុងវិស័យនយោបាយគ្រប់គ្រងនគរនិងទាំងក្នុងវិស័យវប្បធម៌ព្រះអង្គទ្រង់ធ្លាប់ធ្វើជាព្រះមហាក្សត្រជានាយករដ្ឋមន្ត្រីជាប្រមុខរដ្ឋជាព្រះប្រធានគណៈបកនយោបាយនិងជាមេចលនាតស៊ូផងដែរក្រៅពីកិច្ចការនយោបាយនិងប្រទេសជាតិព្រះអង្គក៏ទ្រង់បានចូលប្រឡូកយ៉ាងសកម្មក្នុងវិស័យវប្បធម៌ជាពិសេសផ្នែកតន្ត្រីនិងខ្សែភាពយន្តក្នុងនីតិជាអ្នកនិពន្ធជាអ្នកដឹកនាំរឿងនិងជាតួសម្ដែងតែម្ដងព្រះអង្គទ្រង់មានព្រះបន្ទូលរៀបរាប់អំពីការដកព្រះទ័យរបស់ព្រះអង្គលើវិស័យភាពយន្តថាព្រះអង្គទ្រង់បានចាប់ព្រះទ័យនឹងវិស័យនេះតាំងពីទសវត្សរ៍ឆ្នាំ1930កាលដែលព្រះអង្គទ្រង់នៅជាសិស្សនៃលីសេក្រុងព្រៃនគរម្លេះព្រះអង្គទ្រង់មានព្រះបន្ទូលបន្តថាតាមពិតកាលនោះព្រះអង្គចង់ក្លាយខ្លួនជាអ្នកដឹកនាំខ្សែភាពយន្តឬក៏ជាអ្នកសម្ដែងខ្សែភាពយន្តក៏ប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុបានក្លាយជាព្រះមហាក្សត្រនៃប្រទេសកម្ពុជានៅឆ្នាំ1941ក្រោយពីទ្រង់បានគ្រងរាជ្យរួចដាក់រាជ្យ
រួចគ្រប់គ្រងប្រទេសក្នុងនីតិជាព្រះប្រមុខរដ្ឋបាន25ឆ្នាំមកព្រះអង្គក៏ទ្រង់បានថតខ្សែភាពយន្តខ្នាតវែងមួយរឿងជាលើកដំបូងបំផុតនៅឆ្នាំ1966ខ្សែភាពយន្តទី1របស់សម្ដេចព្រះនរោត្តមសីហនុនេះមានចំណងជើងថាអប្សរាតួសម្ដែងសំខាន់ក្នុងរឿងអប្សរានេះភាគច្រើនសុទ្ធសឹងតែជាអ្នកមុខអ្នកការធំនៅក្នុងរាជរដ្ឋាភិបាលរបស់ព្រះអង្គនិងជាសមាជិករាជវង្សានុវង្សក្រៅពីនេះក៏មានតួសម្ដែងអាជីពមួយចំនួនផងដែរនៅក្នុងខ្សែភាពយន្តអប្សរានេះលោកញឹកជូឡុងដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសនិងក្រសួងផែនការបានសម្ដែងជាតួឯកប្រុសមាននាមថារិទ្ធីឯតួឯកស្រីគឺព្រះអង្គម្ចាស់ក្សត្រីបុប្ផាទេវីដែលជាបុត្រីច្បងរបស់សម្ដេចព្រះនរោត្តមសីហនុផ្ទាល់តួស្រីម្នាក់ទៀតគឺជាអតីតអ្នកបម្រើយន្តហោះម្នាក់ឈ្មោះនាងសាក់ស៊ីស្បោងក្រោយមកសាក់ស៊ីស្បោងបានក្លាយជាតារាដើរតួកាចឆ្នះឆ្នាមម្នាក់ដ៏មានមុខមាត់ក្នុងវិស័យខ្សែភាពយន្តខ្មែរតួសម្ដែងដទៃទៀតនៅក្នុងរឿងអប្សរានេះមានលោកអគ្គមេបញ្ជាការទ័ពអាកាសងៅហ៊ូព្រះអង្គម្ចាស់នរោត្តមនរិន្ទ្រាពង្សបុត្រារបស់សម្ដេចព្រះនរោត្តមសីហនុនិងតួកំប្លែងម៉ង់ដូលីនជាដើមអប្សរាបានដាក់បញ្ចាំងជាលើកទី1នៅខែឧសភាឆ្នាំ1966នៅក្រុងភ្នំពេញខ្សែភាពយន្តរឿងអប្សរាដែលដាក់បញ្ចាំងលើកទី1នេះមានរយៈពេល2ម៉ោងកន្លះក៏ប៉ុន្តែបន្ទាប់ពីការបញ្ចាំងលើកទី1នេះចប់សម្ដេចព្រះនរោត្តមសីហនុដែលជាផលិតករទ្រង់បានមានព្រះបន្ទូលថានឹងកាត់តខ្សែភាពយន្តនេះតម្រូវទៅតាមមនោគមវិជ្ជាផ្សេងនៃទស្សនិកជនសម្រាប់ទស្សនិកជននៃប្លុកកុម្មុយនីសនឹងដាក់បញ្ចូលនៅសន្ទរកថារបស់មេបញ្ជាការរិទ្ធីដែលសម្ដែងដោយលោកញឹកជូឡុងត្រង់ចំណុចដែលលោកនិយាយថ្កោលទោសពួកចក្រពត្តិនិយមសម្រាប់ទស្សនិកជននៃប្លុកសេរីវិញផ្នែកនេះត្រូវកាត់ចោលអ្វីត្បិតតែសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះបន្ទូលថាតួឯកសំខាន់ក្នុងខ្សែភាពយន្តទាំងឡាយរបស់ព្រះអង្គមិនមែនជាមនុស្សដើរតួទេតែជាប្រទេសកម្ពុជាជានិច្ចក៏ដោយក៏ប្រវត្តិវិទូនិងអ្នកសិក្សាពីបញ្ហាកម្ពុជាភាគច្រើនតែងវាយតម្លៃថាខ្សែភាពយន្តរបស់ព្រះអង្គមិនបានឆ្លុះបញ្ចាំងតថភាពនៃសង្គមកម្ពុជាទេអ្នកខ្លះទៀតចោទព្រះអង្គថាទ្រង់បានចំណាយពេលវេលាច្រើនពេកក្នុងវិស័យភាពយន្តលើសពីកិច្ចការប្រទេសជាតិលោកសាស្ត្រាចារ្យ Milton Osborne បានសរសេរថាព្រះរាជស្នាដៃដំបូងរបស់ព្រះអង្គគឺរឿងអប្សរានេះបានបង្ហាញពីភាពប្រណិតភាពហ៊ឺហាមិនឆ្លុះបញ្ចាំងពីភាពពិតនៃសង្គមខ្មែរក្នុងឆ្នាំ1966នោះទេនៅក្នុងឈុតឆាកនីមួយៗនៃរឿងអប្សរានេះគេបង្ហាញតែរថយន្តទំនើបវីឡាល្អរួចគេបំភ្លេចចោលនៅភក់ជ្រាំនៅភាពក្រីក្រជំងឺដំកាត់ដែលប្រជារាស្ត្រខ្មែរកំពុងតែប្រឈមមុខប្រចាំថ្ងៃប្រវត្តិវិទូ Justin Caulfield បានអះអាងថាលោកលន់នល់ដែលក្រោយមកបានក្លាយជាអ្នកដឹកនាំខ្មែរចុងក្រោយគេបង្អស់មុននឹងប្រទេសកម្ពុជាធ្លាក់ចូលក្នុងភាពអន្តកាលនៃរបបខ្មែរក្រហមគឺជាមនុស្សម្នាក់ដែលជឿលើមុនអាគមអូមអាមដ៏មោះមុតលោកថាមកទល់នឹងឆ្នាំ1972ពេលដែលលោកលន់នល់ឡើងកាន់អំណាចកម្ពុជាពេញដៃហើយនោះលោកចំណាយប្រាក់ជាមធ្យម$20,000ក្នុងមួយខែតែទៅលើការទស្សទាយជោគជតារាសីនិងមុនអាគមអូមអាមទាំងនោះអ្វីត្បិតតែបានឡើងធ្វើជានាយករដ្ឋមន្ត្រីក្រោយការបោះឆ្នោតឆ្នាំ1966មែនលោកលន់នល់មិនទាំងបានចូលឈ្មោះនៅក្នុងការបោះឆ្នោតជ្រើសរើសសភាជាតិនៅឆ្នាំ1966នោះផងក៏ប៉ុន្តែលោកលន់នល់គឺជាមនុស្សដ៏ជំនិតម្នាក់របស់សម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី18ខែតុលាឆ្នាំ1966សភាជាតិថ្មីដែលទើបជាប់ឆ្នោតបានបើកសម័យប្រជុំទី1របស់ខ្លួនដើម្បីបោះឆ្នោតជ្រើសរើសប្រធានសភាជាតិនិងបោះឆ្នោតតែងតាំងប្រមុខរដ្ឋាភិបាលថ្មីលោកចៅសែនកុសលត្រូវបានគេបោះឆ្នោតឲ្យធ្វើជាប្រធានសភាជាតិថ្មីនេះជំនួសលោកសឹមវ៉ានៅល្ងាចថ្ងៃដដែលនោះដែរសមាជិកសភាថ្មីក៏បានបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីលោកលន់នល់និងលោកសឹមវ៉ាដែលជាបេក្ខជនពីររូបសម្រាប់តំណែងនាយករដ្ឋមន្ត្រីនេះបានទទួលសម្លេងគាំទ្រប្រកិតគ្នាគឺលោកលន់នល់ទទួលបានការគាំទ្រចំនួន59សម្លេងឯលោកសឹមវ៉ាបានសន្លឹកឆ្នោត51សម្លេង
4 ថ្ងៃក្រោយមកលោកលន់នល់ក៏បានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីហើយបានបង្កើតគណៈរដ្ឋមន្ត្រីថ្មីសម្រាប់រដ្ឋាភិបាលទី1របស់លោកគឺក្រោយពេលដែលលោកលន់នល់បានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីរួចហើយទើបសម្ដេចព្រះនរោត្តមសីហនុទ្រង់ជ្រាបថាតុល្យភាពនៅក្នុងសភាជាតិនិងនៅក្នុងជីវភាពនយោបាយខ្មែរបានមានការផ្លាស់ប្ដូរដែលព្រះអង្គអាចនឹងមិនអាចមានឥទ្ធិពលគ្របដណ្ដប់ដូចមុនបានទៀតឡើយព្រះអង្គក៏ទ្រង់បានបង្កើតរដ្ឋាភិបាលថ្មីមួយទៀតដើម្បីទប់ទល់នឹងរដ្ឋាភិបាលរបស់លោកលន់នល់ដែលព្រះអង្គទ្រង់ហៅថាបររដ្ឋាភិបាលដំណឹងនេះមិនបានធ្វើឲ្យលោកលន់នល់សប្បាយចិត្តទេនៅថ្ងៃទី4 ខែវិច្ឆិកាលោកព្រមទាំងសមាជិករដ្ឋាភិបាលរបស់លោកទាំងមូលប្រកាសថានឹងលាលែងចេញពីតំណែងទាំងអស់គ្នាក៏ប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុទ្រង់ប្រកែកមិនទទួលយកការសុំលាលែងនោះឡើយបររដ្ឋាភិបាលដែលសម្ដេចព្រះនរោត្តមសីហនុទើបបង្កើតឡើងមួយទៀតនេះដឹកនាំដោយលោកអ៊ុងហុងសាតដែលជាអតីតសមាជិកគណៈបកប្រជាជនមន្ត្រីដទៃទៀតនៃបររដ្ឋាភិបាលនេះមានជាអាចលោកគូរួនលោកទ្រិញវាញលោកសូកំខូយលោកកែវអនលោកសូណែមនិងលោកភោគឆាយជាដើមសមាជិកនៃបររដ្ឋាភិបាលនេះសុទ្ធសឹងតែត្រូវបានជ្រើសរើសឡើងដោយសម្ដេចព្រះនរោត្តមសីហនុផ្ទាល់ទាំងអស់បររដ្ឋាភិបាលនេះត្រូវបានបង្កើតឡើងក្នុងគោលបំណងផ្ដល់ឱកាសឲ្យក្រុមប្រឆាំងបានបង្ហាញទស្សនៈនិងគោលនយោបាយផ្សេងៗរបស់ក្រុមខ្លួនដល់រដ្ឋាភិបាលដែលកាន់អំណាចតាមរយៈការចុះផ្សាយលើប្រតិបត្តិព័ត៌មានឬតាមកាសែតជាដើមទោះបីជាមានការខិតខំប្រឹងប្រែងធ្វើឲ្យមានតុល្យភាពនយោបាយតាមរយៈការបង្កើតបររដ្ឋាភិបាលនេះយ៉ាងណាក៏ដោយចុះក៏ការពិតជាក់ស្ដែងស្ថានភាពនយោបាយខ្មែរនាដំណាក់កាលនោះកាន់តែចុះទ្រុឌទ្រោមហើយបែកបាក់ចេញជាក្រុមពួកកាន់តែច្បាស់ឡើងទៅវិញដំបូងសម្ដេចព្រះនរោត្តមសីហនុទ្រង់បានគាំទ្រលោកលន់នល់ឲ្យឡើងធ្វើជាប្រមុខរដ្ឋាភិបាលតែក្រោយពីលោកលន់នល់បង្កើតរដ្ឋាភិបាលថ្មីរួចហើយព្រះអង្គទ្រង់បែរទៅជាបង្កើតបររដ្ឋាភិបាលមួយទៀតដើម្បីរិះគន់រដ្ឋាភិបាលកាន់អំណាចថ្មីនោះទៅវិញមិនត្រឹមតែប៉ុណ្ណោះទេនៅពេលដែលសភាពការនយោបាយកាន់តែច្របូកច្របល់ស្រាប់តែព្រះអង្គទ្រង់យាងចេញទៅព្យាបាលជំងឺនៅឯប្រទេសបារាំងឯនោះទៅវិញលោកលន់នល់បានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាជាលើកទី1នៅថ្ងៃទី22 ខែតុលាឆ្នាំ1966លោកលន់នល់មិនដែលត្រូវបានគេបោះឆ្នោតតែងតាំងឲ្យកាន់តំណែងសាធារណៈម្ដងណាទេពីមុនមកលោកធ្លាប់ឈរឈ្មោះបោះឆ្នោតបាន2ដងដែរក៏ប៉ុន្តែនៅក្នុងការបោះឆ្នោតទាំង2ដងនោះលោកលន់នល់ទទួលបានសម្លេងគាំទ្រតែ2ឬ300សម្លេងតែប៉ុណ្ណោះក្រោយការបង្កើតរដ្ឋាភិបាលថ្មីបានភ្លាមសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់បានបង្កើតបររដ្ឋាភិបាលមួយដើម្បីប្រឆាំងនឹងរដ្ឋាភិបាលថ្មីរបស់លោកលន់នល់ប្រការនេះមិនបានធ្វើឲ្យលោកលន់នល់និងសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកសប្បាយចិត្តប៉ុន្មានទេពួកនេះនាំគ្នាដាក់ពាក្យសុំលាលែងពីតំណែងតែសម្ដេចព្រះនរោត្តមសីហនុមិនព្រមទទួលយកការសុំលាលែងនោះឡើយប៉ុន្មានសប្តាហ៍ក្រោយមកគឺនៅដើមខែមករាឆ្នាំ1967សម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់យាងទៅប្រទេសបារាំងឆ្លៀតឱកាសនៃព្រះរាជអវត្តមាននៃសម្ដេចព្រះនរោត្តមសីហនុលោកលន់នល់ក៏បានធ្វើដំណើរទៅទស្សនកិច្ចនៅតាមខេត្តខណ្ឌនានានៃប្រទេសកម្ពុជាក្នុងគោលបំណងទាញយកប្រជាប្រិយភាពពីប្រជារាស្ត្រខ្មែរក្នុងរយៈពេលនេះវិបត្តិនៅតំបន់សំឡូតក៏បានផ្ទុះឡើងដែរមានអំណះអំណាងផ្សេងគ្នាចំពោះមូលហេតុនៃវិបត្តិសំឡូតនេះអ្នកខ្លះនិយាយថាវិបត្តិនេះកើតឡើងដោយរដ្ឋាភិបាលបានចាប់បង្ខំឲ្យប្រជាកសិករលក់ស្រូវឲ្យរដ្ឋក្នុងតម្លៃថោកជាងតម្លៃនៅទីផ្សារសេរីការបង្ខិតបង្ខំទៅលើប្រជាកសិករពីសំណាក់មន្ត្រីរបស់រដ្ឋាភិបាលលោកលន់នល់បានធ្វើឲ្យកសិកรงើបបះបោររួចក៏បានសម្លាប់កងកម្លាំងរបស់រដ្ឋាភិបាលលោកលន់នល់ស្លាប់អស់2នាក់អ្នកខ្លះទៀតនិយាយថាមូលហេតុសំខាន់គឺមកពីរដ្ឋាភិបាលលោកលន់នល់ប្រុងរឹបអូសយកដីពីកសិករនៅតំបន់សំឡូតនេះទៅសង់រោងចក្រផលិតស្ករសទើបប្រជាកសិករខ្លះនាំគ្នាបះបោរឡើងទោះបីជាវិបត្តិសំឡូតកើតឡើងដោយសារមូលហេតុណាក៏ដោយចុះគេបានចាត់ទុកថានេះគឺជាសង្គ្រាមដ៏ធំមួយនៅតំបន់នេះ
ដែលធ្វើឲ្យកសិករច្រើនសន្ធឹកសន្ធាប់ស្លាប់បាត់បង់ជីវិតវិបត្តិសម្លូតនេះបានកើតឡើងនៅពេលដែលសម្ដេចព្រះនរោត្តមសីហនុកំពុងតែគង់នៅឯប្រទេសបារាំងឯណោះព្រះអង្គទ្រង់មានព្រះទ័យខ្វល់ខ្វាយជាខ្លាំងនៅពេលដែលព្រះអង្គទ្រង់ជ្រាបអំពីវិបត្តិនេះនៅថ្ងៃទី9ខែមីនាព្រះអង្គទ្រង់យាងមកកាន់ប្រទេសកម្ពុជាវិញក្នុងគោលបំណងស្ដារស្ថានភាពច្របូកច្របល់នោះឡើងវិញក៏ប៉ុន្តែព្រះអង្គទ្រង់មិនអាចគ្រប់គ្រងស្ថានភាពនោះបានវិញឡើយសិស្សនិស្សិតនៅទូទាំងប្រទេសកម្ពុជាបាននាំគ្នាធ្វើបាតកម្មប្រងព្រាតទាមទារឲ្យដកលោកលន់នល់ចេញពីតំណែងនិងសូមឲ្យដកកងកម្លាំងដែលលោកលន់នល់បានដាក់ពង្រាយនៅខេត្តបាត់ដំបងនោះចេញឲ្យអស់ពីខេត្តនេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រខ្មែរហើយដែលមានចលនាបះបោរដ៏ធំកើតឡើងប្រឆាំងនឹងរដ្ឋាភិបាលខ្មែរខ្លួនឯងការបះបោរពីមុនមកសុទ្ធតែប្រឆាំងនឹងរដ្ឋាភិបាលដែលគ្រប់គ្រងដោយបរទេសទាំងអស់វិធានការដើម្បីទប់ទល់នឹងការបះបោរនេះដំបូងលោកនាយករដ្ឋមន្ត្រីលន់នល់និងបន្ទាប់មកទៀតសម្ដេចព្រះនរោត្តមសីហនុសុទ្ធតែបានប្រើប្រាស់កម្លាំងប្រដាប់អាវុធទាំងអស់ហេតុដូច្នេះហើយបានជាកសិកររាប់ម៉ឺននាក់បានត្រូវស្លាប់បាត់បង់ជីវិតនៅក្នុងវិបត្តិសម្លូតនេះអ្នកដែលត្រូវគេសម្លាប់ទាំងនោះត្រូវបានគេចោទថាជាពួកក្រហមកុម្មុយនីសក្បត់ជាតិឬជាភ្នាក់ងារបម្រើការឲ្យរដ្ឋាភិបាលបរទេសលេសប្រហាក់ប្រហែលនេះត្រូវបានពួកខ្មែរក្រហមយកមកប្រើប្រាស់ម្ដងទៀតក្នុងរយៈពេលដែលពួកនេះកាន់អំណាចនៅចន្លោះឆ្នាំ1975ដល់ដើមឆ្នាំ1979មនុស្សរាប់លាននាក់ត្រូវបានពួកនេះសម្លាប់ដោយវិធីផ្សេងហើយដោយចោទថាជាពួកសេរីក្បត់ជាតិឬជាភ្នាក់ងាររបស់រដ្ឋាភិបាលបរទេសមេខ្មែរក្រហមខៀវសំផនរួមជាមួយនឹងហ៊ូយុនព្រមទាំងកសិករជាច្រើនអ្នកទៀតបាននាំគ្នារត់ចូលព្រៃនៅក្នុងដំណាក់កាលនេះដោយគេចពីការប៉ុនប៉ងចាប់សម្លាប់ចោលពីសំណាក់រដ្ឋាភិបាលគឺស្ថិតនៅក្នុងស្ថានភាពនេះហើយនៅចុងខែមេសាឆ្នាំ1967សម្ដេចព្រះនរោត្តមសីហនុទ្រង់សម្រេចដកលោកលន់នល់ចេញពីតំណែងរួចដាក់លោកសុនសានជានាយករដ្ឋមន្ត្រីជំនួសវិញក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុទទួលយកការសុំលាលែងពីតំណែងនាយករដ្ឋមន្ត្រីរបស់លោកលន់នល់នៅថ្ងៃទី1ខែឧសភាឆ្នាំ1967លោកសុនសានក៏បានឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាជំនួសវិញលោកសុនសានកើតនៅថ្ងៃទី5ខែតុលាឆ្នាំ1911នៅក្រុងភ្នំពេញក្នុងគ្រួសារមួយដែលមានដើមកំណើតជាខ្មែរកម្ពុជាក្រោមលោកសុនសានបានទៅបន្តការសិក្សានៅឯប្រទេសបារាំងហើយបានបញ្ចប់ការសិក្សាជាន់ខ្ពស់នៅទីនោះនៅឆ្នាំ1933ក្រោយរៀនចប់និងវិលត្រឡប់មកមាតុភូមិវិញលោកបានទទួលតំណែងជាចៅហ្វាយខេត្តបាត់ដំបងនិងបន្ទាប់មកខេត្តព្រៃវែងក្នុងសម័យបារាំងនៅកាន់កាប់ប្រទេសកម្ពុជានៅឡើយលោកក៏ធ្លាប់បំពេញមុខងាររាជការជាច្រើនមុខតំណែងដែរលោកធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៅក្នុងឆ្នាំ1954គឺក្នុងតួនាទីជារដ្ឋមន្ត្រីក្រសួងការបរទេសនេះហើយដែលលោកសុនសានបានទៅតំណាងប្រទេសកម្ពុជាក្នុងកិច្ចប្រជុំក្រុងហ្សឺណែវដែលនាំឲ្យមានកិច្ចព្រមព្រៀងក្រុងហ្សឺណែវស្ដីអំពីបញ្ហាឥណ្ឌូចិនលោកសុនសានបានក្លាយជាទេសាភិបាលធនាគារជាតិកម្ពុជាជាលើកទី1នៅប្រទេសកម្ពុជានៅក្នុងឆ្នាំ1955លោកបានកាន់កាប់តំណែងនេះរហូតដល់ឆ្នាំ1967ទើបបានក្លាយជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបន្ទាប់ពីលោកលន់នល់ក្រោយពេលព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី18ខែមីនាឆ្នាំ1970លោកសុនសានបានចាកចេញទៅរស់នៅឯប្រទេសបារាំងនៅខែតុលាឆ្នាំ1979ក្រោយដែលកងទ័ពវៀតណាមបានវាយបណ្ដេញរបបខ្មែរក្រហមហើយបានបង្កើតរដ្ឋាភិបាលលោកហេងសំរិននៅក្រុងភ្នំពេញលោកសុនសានក៏បានបង្កើតចលនាតស៊ូមួយនៅទល់ដែនខ្មែរថៃដែលមានឈ្មោះថារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរឬហៅកាត់ថា KPNLS បន្ទាប់មករណសិរ្សនេះបានបដូរឈ្មោះទៅជាគណបក្សប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាឬហៅថា BLDP វិញដើម្បីចូលប្រកួតក្នុងការបោះឆ្នោតដែលឧបត្ថម្ភឡើងដោយអង្គការសហប្រជាជាតិនៅខែឧសភាឆ្នាំ1993
នៅក្នុងការបោះឆ្នោតនេះគណៈបក BLDP របស់លោកសឿនសានដណ្ដើមបានអាសនៈ10ក្នុងចំណោមអាសនៈ120នៃរដ្ឋសភាថ្មីលោកសឿនសានបានទទួលមរណភាពនៅថ្ងៃទី19ខែធ្នូឆ្នាំ2000នៅក្នុងគេហដ្ឋានរបស់លោកในទីក្រុងប៉ារីប្រទេសបារាំងលោកសឿនសានត្រូវបានគេទទួលស្គាល់ថាជាអ្នកនយោបាយខ្មែរជើងចាស់ម្នាក់ប្រកបទៅដោយគុណធម៌និងមានប្រាជ្ញាឈ្លាសវៃសមាជិកភាពគណៈរដ្ឋមន្ត្រីរបស់លោកនៅក្នុងរដ្ឋាភិបាលបន្ទាប់ពីរដ្ឋាភិបាលរបស់លោកលន់នល់នោះភាគច្រើនគឺជាអតីតសមាជិកនៃបរិរដ្ឋាភិបាលដូចជាលោកអ៊ុងហុងសាទលោកស៊ូណែមអ្នកស្រីទឹកមុំវិជ្ជបណ្ឌិតកៅអននិងលោកអោម៉ានូរិនប្អូនប្រុសរបស់អ្នកមនាងមនិចជាដើមរដ្ឋាភិបាលថ្មីរបស់លោកសឿនសានដែលគេឲ្យឈ្មោះថាជារដ្ឋាភិបាលបង្រួបបង្រួមជាតិនេះមានភារកិច្ចជាចម្បងក្នុងការពន្លត់ភ្លើងសង្គ្រាមនៅតំបន់សំឡូតខេត្តបាត់ដំបងដែលបានឆេះសន្ធោសន្ធៅពេលដែលលោកលន់នល់នៅកាន់កាប់ប្រទេសហើយដែលមិនទាន់ស្ងប់រលត់នៅឡើយសម្ដេចព្រះនរោត្តមសីហនុទ្រង់បានធ្វើការអំពាវនាវសូមឲ្យក្រុមបះបោរនៅខេត្តបាត់ដំបងដាក់អាវុធចុះជាថ្នូរនឹងការមិនយកទោសពៃពីរដ្ឋាភិបាលលើទោសក្នុងការងើបបះបោររបស់ខ្លួនបន្ទាប់ពីការអំពាវនាវរបស់សម្ដេចព្រះនរោត្តមសីហនុបានមួយខែគត់ក្រោយមកនៅខែមិថុនាព្រះអង្គក៏ទ្រង់ធ្វើសេចក្តីថ្លែងការណ៍ថាវិបត្តិនៅសំឡូតបានចប់ជាស្ថាពរហើយលោកមីលធុនអូស្ប៊នបានសរសេរថាតាមពិតអំពើហិង្សានៅតែកើតឡើងជាហូរហែក៏ប៉ុន្តែទីហ៊ានរដ្ឋាភិបាលបានប្រើធម៌ក្តៅបង្ក្រាបរាល់ពេលដែលប្រជារាស្ត្រងើបបះបោរម្ដងនៅឯភ្នំពេញឯនេះវិញដំណឹងពីការបាត់ខ្លួនខៀវសំផននិងហ៊ូយុនបានคล้ายទៅជាប្រធានបទនៃការពិភាក្សាប្រចាំថ្ងៃក្នុងចំណោមប្រជាពលរដ្ឋខ្មែរខៀវសំផននិងហ៊ូយុនបានគេចខ្លួនចូលក្នុងព្រៃនៅចុងខែមេសាក្នុងគ្រាដែលទាហានលន់នល់កំពុងកំទេចចលនាប្រឆាំងការចាក់ចេញពីភ្នំពេញដោយសម្ងាត់របស់ជនពីររូបនេះត្រូវបានគេចាត់ទុកថាជាផែនការកំទេចពួកប្រឆាំងក្រោមបញ្ជារបស់សម្ដេចព្រះនរោត្តមសីហនុពាក្យចចាមអារាមដែលគេទទួលយកនៅពេលនោះគឺខៀវសំផនត្រូវគេសម្លាប់ដោយចាក់អាស៊ីតពីលើទាំងរស់ឯហ៊ូយុនវិញក៏ត្រូវគេកិនកំទេចដោយត្រាក់ទ័រទាំងរស់ដែរឆ្លើយតបទៅនឹងពាក្យចោទប្រកាន់ទៅលើព្រះអង្គទាំងនេះនៅថ្ងៃទី7ខែសីហានៃឆ្នាំដដែលសម្ដេចព្រះនរោត្តមសីហនុទ្រង់ប្រកាសប្រាប់ប្រជារាស្ត្រជាសាធារណៈថាខៀវសំផននិងហ៊ូយុននៅរស់រានមានជីវិតនៅឡើយទេតែកាលនោះការប្រកាសរបស់ព្រះអង្គមិនត្រូវបានគេជឿទុកចិត្តឡើយនៅថ្ងៃទី7ខែតុលាឆ្នាំ1967លោកហ៊ូនឹមបានភៀសខ្លួនចូលព្រៃដើម្បីចូលទៅរួមជាមួយចលនាកុម្មុយនីសដទៃទៀតលោក Justin Cofield បានអះអាងថាលោកហ៊ូនឹមធ្លាប់បានភៀសខ្លួនចូលព្រៃម្ដងរួចទៅហើយជាមួយនឹងខៀវសំផននិងហ៊ូយុនក៏ប៉ុន្តែលោកបានត្រឡប់ចូលស្រុកវិញប៉ុន្មានថ្ងៃក្រោយមកការភៀសខ្លួនចូលព្រៃជាលើកទី2នេះបើតាមការអះអាងរបស់លោកសាស្ត្រាចារ្យ Cofield គឺបណ្ដាលមកពីមានការប្រមាថកាត់ទានទៅលើរូបលោកជាច្រើនលើកច្រើនសារពីសំណាក់សម្ដេចព្រះនរោត្តមសីហនុការកត់ត្រាទុកអំពីការប្រើប្រាស់ធម៌ក្តៅរបស់សម្ដេចព្រះនរោត្តមសីហនុទៅលើបច្ចាមិត្តរបស់ព្រះអង្គមានជាក់ច្បាស់ណាស់មួយផ្នែកគឺបានមកពីការថ្លែងផ្ទាល់របស់ព្រះអង្គតែម្ដងនៅក្នុងឆ្នាំ1968និង1969នៅពេលដែលក្រុមបះបោរប៉ុនប៉ងប្រឆាំងនឹងរដ្ឋាភិបាលក្រុងភ្នំពេញដោយមានព្រះរាជបញ្ជានិងការលើកទឹកចិត្តពីព្រះអង្គផ្ទាល់រដ្ឋាភិបាលក្រុងភ្នំពេញបានបង្ក្រាបក្រុមបះបោរយ៉ាងព្រៃផ្សៃនៅខែឧសភាឆ្នាំ1968សម្ដេចព្រះនរោត្តមសីហនុទ្រង់បានអនុញ្ញាតឲ្យអ្នកយកព័ត៌មានខ្មែរពីទីភ្នាក់ងារព័ត៌មាន AKP ចុះផ្សាយនៅជ័យជំនះដែលព្រះអង្គទ្រង់ដណ្ដើមបានក្នុងការសម្លាប់ក្រុមបះបោរចំនួន200នាក់នៅភូមិភាគឦសានលោក Ben Kiernan ក៏បានអះអាងថាគឺសម្ដេចព្រះនរោត្តមសីហនុនេះហើយដែលទ្រង់បានចេញបញ្ជាឲ្យគេសម្លាប់គ្រូបង្រៀន40នាក់ដោយបោះទម្លាក់ពីលើភ្នំបូកគោនៅខេត្តកំពតទោះបីជាទិសដៅរបស់ព្រះអង្គគឺកម្ចាត់ក្រុមឆ្វេងនិយមដែលប្រឆាំងនឹងព្រះអង្គក៏ដោយក៏ម្ដងម្កាលព្រះអង្គគំរាមកំហែងក្រុមស្ដាំនិយមដែរមានព្រះរាជបន្ទូលនៅក្នុងខេត្តតាកែវនៅខែមិថុនាឆ្នាំ1968
សម្ដេចព្រះនរោត្តមសីហនុទ្រង់គម្រាមដល់លោកសឹមវ៉ានិងលោកឌុករាស៊ីថានឹងបញ្ជូនជនទាំងពីរនេះទៅភពថ្មីដោយមិនចាំបាច់សុំដកអភ័យឯកសិទ្ធិសភារបស់លោកទាំងពីរនេះជាមុនឡើយទោះជាយ៉ាងណាក៏ដោយស្ថានភាពនយោបាយនៅកម្ពុជានាពេលនោះមាននិន្នាការទៅរកស្ដាមនិយមនៅខែមេសាឆ្នាំ1968លោកលន់ នល់បានវិលមកកាន់តំណែងក្នុងគណៈរដ្ឋមន្ត្រីវិញក្នុងនាទីជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកចៅសេងដែលជាមនុស្សម្នាក់ហ៊ាននិយាយតតាំងជាងគេក្នុងចំណោមក្រុមឆ្វេងនិយមត្រូវគេឃុំមិនឲ្យចេញពីក្នុងផ្ទះក្រុមឆ្វេងនិយមដទៃទៀតគេចចូលព្រៃជាបណ្ដាស្ថានភាពសន្តិសុខក្នុងប្រទេសទាំងមូលកាន់តែជ្រួលច្របល់ឡើងឯស្ថានភាពសេដ្ឋកិច្ចក៏ចុះដុនដាបទៅនៅក្នុងពេលដែលគំនាបសង្កត់ពីគ្រប់ផ្នែកកើនឡើងការចាប់អារម្មណ៍របស់សម្ដេចព្រះនរោត្តមសីហនុលើបញ្ហាប្រទេសជាតិបានចាប់ផ្ដើមថយចុះលោកសាស្ត្រាចារ្យ David Chandler បានសរសេរថាការធ្វើការហួសកម្លាំងអស់រយៈពេលជាច្រើនឆ្នាំមកហើយនោះបានធ្វើឲ្យព្រះកាយពលរបស់សម្ដេចព្រះនរោត្តមសីហនុថមថយចុះព្រះអង្គលែងតាក់ទាញបាននៅមនុស្សមានសមត្ថភាពមកជួយផ្ដល់មតិដូចមុនទៀតហើយសេចក្តីសម្រេចចិត្តក្នុងការបើកកាស៊ីណូនៅក្រុងភ្នំពេញដើម្បីរកចំណូលរដ្ឋជាសក្ខីភាពស្រាប់បាននាំមកនូវភាពអន្តរាយមួយដល់ប្រទេសជាតិ6ខែចុងក្រោយនៃឆ្នាំ1969ប្រជារាស្ត្រខ្មែររាប់ម៉ឺននាក់ចាញ់ល្បែងនៅកាស៊ីណូនេះអស់រាប់លានដុល្លារទាំងអ្នកមានមុខមាត់ទាំងអ្នកក្រីក្រតោកយ៉ាកសុទ្ធសឹងតែក្លាយទៅជាជនរងគ្រោះនៃល្បែងកាស៊ីណូនេះអ្នកខ្លះរហូតដល់លូតទឹកសម្លាប់ខ្លួនឬសម្លាប់ខ្លួនដោយប្រការផ្សេងទៀតផងដោយចាញ់ល្បែងសម្ដេចព្រះនរោត្តមសីហនុមិនមែនជាអ្នកលេងល្បែងខ្លួនឯងទេក៏ប៉ុន្តែស្ថានភាពរបស់ព្រះអង្គផ្ទុយស្រឡះពីស្ថានភាពរបស់ជនរងគ្រោះពីកាស៊ីណូដែលព្រះអង្គជាអ្នកបង្កើតនេះការចំណាយរបស់ព្រះអង្គកាន់តែបន្តកើនឡើងច្រើនជាលំដាប់មហោស្រពខ្សែភាពយន្តអន្តរជាតិដែលព្រះអង្គបានរៀបចំឡើងដោយផ្ទាល់ជាឧទាហរណ៍មួយក្នុងការចាយប្រាក់រដ្ឋដ៏សន្ធឹកសន្ធាប់ខ្សែភាពយន្តមួយដែលព្រះអង្គបានផលិតឡើងទទួលរង្វាន់ជាមាសសុទ្ធដែលផ្ដល់ថ្វាយដោយធនាគារជាតិកម្ពុជានៅថ្ងៃទី18មីនាឆ្នាំ1969គឺ1ឆ្នាំគត់មុនព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុយន្តហោះ B-52 របស់សហរដ្ឋអាមេរិកបានចាប់ផ្ដើមទម្លាក់គ្រាប់បែកលើទឹកដីព្រំប្រទល់នៃប្រទេសកម្ពុជានិងប្រទេសវៀតណាមគេបានចាត់ទុកថាការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកនៅពេលនោះគឺជារឿងមួយខុសច្បាប់ព្រោះបានធ្វើឡើងរំលោភទៅលើបូរណភាពដែនដីនៃប្រទេសមួយដោយគំហុកភ្លាមតែម្ដងការសម្រេចទម្លាក់គ្រាប់បែកលើដែនដីព្រំប្រទល់ខ្មែរវៀតណាមនេះធ្វើឡើងក្រោមបញ្ជារបស់ប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោក Richard Nixon ក្នុងគោលបំណងបំផ្លាញមូលដ្ឋានទ័ពរបស់ពួកវៀតកុងដែលត្រូវបានអនុញ្ញាតឲ្យបោះទីតាំងនៅលើទឹកដីកម្ពុជាពាក្យថាវៀតកុងនេះជាពាក្យកាត់មកពីភាសាវៀតណាមថាវៀតណាមកុងសានដែលមានន័យថាវៀតណាមកុម្មុយនីសបើយោងតាមឯកសាររបស់លោកហុងរីកាំអ្នកកាសែតជើងចាស់ម្នាក់ដែលធ្លាប់បានជួបធ្វើសវនាការជាមួយសម្ដេចព្រះនរោត្តមសីហនុបានសរសេរថាសម្ដេចព្រះនរោត្តមសីហនុទ្រង់ទទួលយល់ព្រមថាព្រះអង្គពិតជាបានរួមសហការជាមួយពួកវៀតណាមកុម្មុយនីសពិតប្រាកដមែនលោកហុងរីកាមបានអះអាងថាសម្ដេចព្រះនរោត្តមសីហនុទ្រង់មានព្រះបន្ទូលប្រាប់លោកដោយត្រង់ថាក្រោយពេលដែលព្រះអង្គកាត់ផ្តាច់ឈប់ទទួលយកជំនួយយោធារបស់អាមេរិកនៅឆ្នាំ1963ព្រះអង្គត្រូវតែធ្វើការជ្រើសរើសថាតើត្រូវស្រុះស្រួលជាមួយចក្រពត្តិអាមេរិកឬត្រូវជួយពួកវៀតកុងព្រះអង្គទ្រង់មានព្រះបន្ទូលបន្តថាព្រះអង្គទ្រង់បានសម្រេចព្រះទ័យឲ្យប្រើប្រាស់កំពង់ផែក្រុងព្រះសីហនុដើម្បីអនុញ្ញាតឲ្យនាវាចិនដឹកអាវុធយុទ្ធភ័ណ្ឌយកទៅផ្គត់ផ្គង់ឲ្យពួកវៀតណាមកុម្មុយនីសនៅតាមជាយដែនកម្ពុជានោះលោកហុងរីកាំបានអះអាងទៀតថាសម្ដេចព្រះនរោត្តមសីហនុទ្រង់បានបញ្ជាឲ្យទាហានខ្មែរធ្វើជាគូលីដឹកជញ្ជូនគ្រឿងអាវុធយុទ្ធភ័ណ្ឌរបស់ចិនទាំងនោះយកទៅឲ្យពួកវៀតកុងរួចជាថ្នូរនៃការប្រគល់ទឹកដីនិងកងទ័ពជាតិខ្មែរក្នុងការដឹកជញ្ជូនសម្ភារៈសឹកឲ្យពួកវៀតកុងនេះចិនបានសុខចិត្តចែករំលែកសម្ភារៈសឹកទាំងនោះថ្វាយព្រះអង្គចំនួន1/3វៀតកុងទទួលបាន2/3ព្រះអង្គទទួលបាន1/3
ក្រោយពេលដែលសហរដ្ឋអាមេរិកបើកការវាយប្រហារមកលើប្រទេសកម្ពុជាតំបន់ជាយដែនវៀតណាមកម្ពុជាមកប្រទេសកម្ពុជាក៏បានធ្វើការតវ៉ាជាបន្តបន្ទាប់រហូតដល់សហរដ្ឋអាមេរិកទទួលយល់ព្រមចេញសងការខូចខាតដែលបណ្ដាលមកពីការទម្លាក់គ្រាប់បែកនោះតម្លៃនៃការចេញសងនោះគឺចំនួន$400សហរដ្ឋអាមេរិកចំពោះអ្នកស្លាប់បាត់បង់ជីវិតម្នាក់និង$150ចំពោះអ្នកត្រូវរបួសធ្ងន់ម្នាក់ការចរចារវាងខ្មែរអាមេរិកកាំងនេះក៏បានធ្វើឲ្យប្រទេសទាំងពីរភ្ជាប់ចំណងការទូតនឹងគ្នាឡើងវិញផងនៅឆ្នាំ1969នោះស្ថានឯកអគ្គរដ្ឋទូតអាមេរិកកាំងក៏បានបើកទ្វារឡើងវិញនៅក្រុងភ្នំពេញបន្ទាប់ពីបានបិទក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុបដិសេធឈប់ទទួលយកជំនួយសហរដ្ឋអាមេរិកកាលពីឆ្នាំ1963នោះនៅខែសីហាឆ្នាំ1969ដដែលនោះដោយសារស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសកាន់តែចុះដុនដាបទៅសម្ដេចព្រះនរោត្តមសីហនុក៏ទ្រង់សម្រេចបង្កើតរដ្ឋាភិបាលមួយថ្មីដែលព្រះអង្គទ្រង់ដាក់ឈ្មោះថារដ្ឋាភិបាលស្រោចស្រង់ជាតិរដ្ឋាភិបាលថ្មីនេះដឹកនាំដោយមនុស្សដែលព្រះអង្គធ្លាប់ទុកចិត្តគឺសេនាប្រមុខលន់ នល់និងទ្រង់សិរិមតៈក្នុងតំណែងជាឧបនាយករដ្ឋមន្ត្រី